សួស្តីស្វាគមន៍មកកាន់យប់ទី14ពេលដែលមនុស្សជាទីស្រឡាញ់របស់យើងចែកឋានទៅយើងតែងតែនឹកនឹងចង់ឲ្យគេត្រឡប់មកវិញយើងទុកកន្លែងដេកឲ្យគេយើងហៅឈ្មោះគេមុនចូលដេកប៉ុន្តែចាស់តែងហាមថាកុំទុកចិត្តភាពស្ងប់ស្ងាត់ក្នុងបន្ទប់ដេកពេកព្រោះសំឡេងដកបង្ហើមដែលអ្នកឮនៅក្បែរត្រចៀកអាចនឹងមិនមែនជាមនុស្សដែលអ្នកនឹកនោះទេរឿងនេះមានចំណងជើងថាវិញ្ញាណខ្មោចបន្លំធឿប្តីបើត្រៀមខ្លួនរួចហើយសូមជួយចុច like និង subscribe ម្នាក់មួយហើយតែស្ដាប់ទាំងអស់គ្នានៅក្នុងភូមិដ៏ស្ងប់ស្ងាត់មួយដែលស្ថិតនៅដាច់ស្រយាលពីទីប្រជុំជនពិធីបុណ្យសពរបស់ពូតារាទើបតែបានបញ្ចប់ទៅកាលពីម្សិលមិញផ្សែងឌូកដែលហុយចេញពីចេតិយនៅវត្តក៏បានរលីបាត់ទៅក្នុងអាកាសធាតុហើយសំឡេងសូត្រធម៌របស់ព្រះសង្ឃដែលធ្លាប់តែលាន់ឮរងំពីប្រទេសក៏ត្រូវបានជំនួសមកវិញដោយភាពស្ងៀមស្ងាត់ដ៏ធ្ងន់អឹបសម្រាប់អ្នកភូមិការស្លាប់របស់ពូតារាគឺជារឿងដ៏គួរឲ្យសោកស្ដាយមួយគាត់គឺជាបុរសដែលមានកម្លាំងមាំមួនជាបង្គោលគ្រួសារដ៏រឹងមាំប៉ុន្តែជាអកុសលជំងឺគ្រុនចាញ់បានឆក់យកជីវិតគាត់ទៅយ៉ាងប្រញាប់ប្រញាល់ទុកឲ្យប្រពន្ធរបស់គាត់គឺមីសុភីនិងកូនស្រីតូចឈ្មោះដាវីនត្រូវរស់នៅកំព្រាឯកោនៅពេលដែលភ្ញៀវចុងក្រោយបានដាយចុះពីលើផ្ទះហើយពន្លឺព្រះអាទិត្យចុងក្រោយនៃថ្ងៃបានលិចបាត់ទៅក្រោយចុងថ្នោតផ្ទះឈើចាស់ដែលធ្លាប់តែមានភាពកក់ក្ដៅក៏ប្រែទៅជាកន្លែងដែលពោពេញទៅដោយភាពត្រជាក់សម្រាប់មីសុភីនេះមិនមែនជាការបញ្ចប់នៃពិធីបុណ្យទេប៉ុន្តែវាគឺជាការចាប់ផ្ដើមនៃជីវិតថ្មីមួយជីវិតដែលមិនមានប្តីនៅក្បែរយប់ដំបូងនៃការคลายទៅជាស្រីមេម៉ាយគឺជាយប់ដែលវែងបំផុតមីងសុភីបានបិទទ្វារបង្ហងគ្រប់សន្លឹកយ៉ាងជិតឈឹងគាត់ព្យាយាមធ្វើខ្លួនឲ្យរវល់ដើម្បីកុំឲ្យចិត្តគិតច្រើនគាត់រៀបចំទុកដាក់ចានឆ្នាំងបោតសម្អាតកន្ទេលនិងរៀបចំកន្លែងដេកប៉ុន្តែរាល់ពេលដែលគាត់ដើរកាត់បន្ទប់ដេកគាត់តែងតែមានអារម្មណ៍ថាមានអ្វីមួយយ៉ាងបាត់ទៅវាគឺភាពទំទេស្អាតធម្មតានៅម៉ោងនេះពូតារាតែងតែអង្គុយនៅមាត់បង្ហងជក់បារីឬមួយក៏និយាយលេងជាមួយកូនគាត់ប៉ុន្តែឥឡូវនេះមានតែភាពងងឹតហើយសំឡេងសត្វចង្រិតយំរងំតែប៉ុណ្ណោះម៉ែប៉ាទៅណាហើយដាវីនកូនស្រីអាយុ7ឆ្នាំសួរទាំងភ្នែកងងុយមីងសុភីទប់ទឹកភ្នែកមិនអោយហូរគាត់អោបកូនស្រីប៉ាទៅធ្វើការនៅកន្លែងឆ្ងាយណាស់កូនគាត់មិនត្រឡប់មកវិញទេប៉ុន្តែគាត់នឹងមើលថែកូនពីលើមេឃមីងសុភីនោមកូនចូលទៅក្នុងមុងក្រែដេករបស់ពួកគេគឺជាក្រែឈើធំដែលក្រាលដោយពូកកឬពូកសំឡីក្រាស់ពីមុនក្រែនេះដេកគ្នា3នាក់យ៉ាងកក់ក្ដៅពូតារាដេកនៅខាងក្រៅជាប់មាត់មុងមីងសុភីនៅកណ្ដាលនិងកូនស្រីនៅខាងក្នុងជាប់ចំជាងប៉ុន្តែយប់នេះខាងក្រៅនោះទំនេរមីងសុភីផ្លោមភ្លឹងចង្កៀនប្រេងកោតឲ្យរលត់ផុយភាពងងឹតបានចូលមកលេបត្របាច់ទាំងបន្ទប់ទាំងអស់មានតែពន្លឺព្រះច័ន្ទស្លេបដែលចាំងចូលតាមប្រហោងកណ្ដាលចំជាងមីងសុភីដាក់ខ្លួនដេកនៅកន្លែងដដែលរបស់គាត់ដេកផ្ងាដៃទាំងពីរលើទ្រូងព្យាយាមបិទភ្នែកប៉ុន្តែគាត់ដេកមិនលក់អារម្មណ៍ការបាត់បង់វាជុកចាប់ខ្លាំងពេកគាត់នឹកក្លិនបារីដែលជាប់នឹងអាវប្តីគាត់នឹកសំឡេងស្រងោតិចដែលធ្លាប់តែធ្វើឲ្យគាត់រំខានប៉ុន្តែឥឡូវនេះគាត់ចង់ឮវាបំផុតគាត់បែរទ្រូងទៅខាងស្ដាំទៅរកកន្លែងទំនេរនោះពូកនៅត្រង់នោះត្រជាក់ស្រេបគ្មានកម្ដៅខ្លួននៃមនុស្សទេគាត់យកដៃទៅស្ទាបខ្នងប្តីរបស់គាត់ថ្នមទឹកភ្នែកក៏ហូរស្រកចុះមកលើខ្នងបងតារាខ្ញុំនឹកបងណាស់គាត់ខ្សឹបតិចក្នុងភាពងងឹតបងដាច់ចិត្តចោលខ្ញុំនឹងកូនមែនទេគ្មានចម្លើយមានតែសំឡេងខ្យល់បក់ស្លឹកចេកនៅខាងក្រៅផ្ទះមីងសុភីយំរហូតដល់អស់កម្លាំងភ្នែករបស់គាត់ចាប់ផ្ដើមធ្ងន់ភាពងងុយដេកដែលកើតមកពីការហត់នឿយក្នុងពិធីបុណ្យជាច្រើនថ្ងៃបានចាប់ផ្ដើមទាញសតិរបស់គាត់ឲ្យលិតលង់ទៅក្នុងភាពស្ងៀមស្ងាត់ប៉ុន្តែមុនពេលដែលគាត់លងលក់ទាំងស្រុង
เนื้อมองประหารมือรำลงอัตเรียดมิงสุพีบานลือสำเลงมวยโฮโฮมิงสุพีบักพเนงปริกปริกกอดสมานทาจีสำเลงขชอลหรือมวยกอจีสำเลงโกนกอดดอกดังหามปันตายมันแมนเต้โกนใส่ระบอกกอดเด็กนค้างเฉวงจวบจำเจียงสำเลงดอกดังหามระบอกโกนคือแยบหนึ่งสราตามแบบเก่งเขมงสำเลงได้กอดกำปุงลือนี่มอกปีคังสะดำมอกปีคนแนงตุ่มเน่ดัลปูดาราทุลับเด็กหายวินจิตนะจิตระหุดัลกวดเมียนอารามทาเมียนขจรกระไดโผล่หมอกปะเสาะระบักกวดฮูวีจีสำเลงดอกดังเฮิมดัลยาวทงุนหายเมียนจังหวะสมาจีสำเลงดอกดังเฮิมระบักมนุษย์ปลอปิงไว้ได้กำปงเดลุยังสกอมเบดดงระบอกมีสุพีโลดข้อจังหวะมือวินตีกาไพคล้ายบานวีลูกกดมือเพลดตาวมินไอนามุกเด็กในตีนี้กอดประยำเงียกระบาเธอเมื่อขนองเพียบเงึดชึงกอดมันเคยเอาไว้ทั้งอ้อกันแรงนุเนื้อแต่ตุ่มเน่พูกเนื้อแต่เรียบสมาขนองเนื้อแต่เนื้อกันไลดอแดลสำเลงนุเกาะบัดบองเตอวิ่งเพลียมเนื้อเปรี้ยวได้กอดเงียเตอเมื่อสงัดด้วยเกจักเศร้าเบิดมวดมิงสุพีกรอกอังกุยกอดอดจังกินเปล่งเก่าปุ่นลือปัวทุกโกรยบ้านบ่มลือบรรทุบมันมีแนนาเต้ทวีบรรทุบเนื้อบึดจิตเชิงบางห้องเนื้อดะคนเลือกกอดปีนึดเมื่อโกนใสดาวินเนื้อเด็กลวกธรรมดาประหาจิเคียมสมัยเตตามิงสุพีเกตครงจัดเตียงโยกใดจูดเยือกตัวเงาจ้าทามนุษย์เตือบแต่บัดบองใส่เงียดเจ็ดมันต้นสงบตั้งแต่ลือสำเลงประเดประดะหรือมวยก็ประลูกบองดาราหมกเล็งไปแต่วิ่งกลุ่มเด็ดทาประลูกประใดหมกเล็งไปแต่มันบ้านเธอไอ้กวดคล้ายเท่ตุยเตวิ่งเวียเธอไอ้กวดเมียนอารมณ์เกาะกระไดนังรมพืบบาสันจิปิดแมนเมียนในทาประใดระบอกกวดเนื้อมันตอนดัดจัดเตยนาชง่ายเท่กอดเนื้อตาบารอมปีประบุญโกนมีสุพีโพลมจึงกินเปล่งเกาดอ่อยระลดหายดะคลวนเดยวิ่งขนมจัดระบอกกอดลุยสังคมทาหนึ่งบ้านลือสำเลงนู่มาดองเทียดหายมันอยู่บนมันเนื้อเปลได้กอดเบิดพเนกสำเลงนู่ก็ตลอดมองวิ่งฮูเลิกนี้กอดมันบะพเนกเต้กอดมันเงือบเมือเต้กอดเด็กสงี่มเหนียวหยิ่มแตงตึกพเนกกอดสระไมทาประเดยอบากอดกำปุงเด็กเนื้อกระบายดุยรอดองสำเลงดอกดังหามนู่บ้านคลายตัวจีบอดเพลงบำเปอารมณ์ดอกเศร้าระบอกกอดหยบนู่มิงสุพีบ้านเด็กหลวตัวแตงอารมณ์เกาะกระไดกอดมันบ้านดึงคลวนเทธากาได้กอดเพิ่มตัวหยอกสำเลงนู่คือจีกาเบิกทวีตัวหยอกเอาไว้มวยได้มันกูออยตลบหมอกวิ่งหายเวียมันหนึ่งบรรจบตรำตายสำเลงดอกดังเฮิมนู่เตปรึกล้างมิงสุพีพญาปีเด็กดอกอารมณ์สระสายยิงบนบันติกปุ่นหรือแปรอัติดบานเจโจครองเตะกอดบอดพุยหนึ่งเรียบจอมแกรเนื้อเปลได้กอดเตียนกำราปูกเอาตึงกอดบันสังเกตเธอเอาไว้มีอย่างเนื้อตรองกันไล่แดดปูดาราทลบเด็กปูกสำไลแดดกรานุมินสมานสรุดจอกเนื้อตรองกันด้าลวีมันแมนจีสมานจ้าเทปูกนี้ก็เติบแต่ยอกเตือฮาลทั้งไงหนึ่งใบเอ่ยปองกาปิมเซอร์มิงสมานสรุดนุเมียนเรียงเวงโดยจิเมียนเนี่ยหน้ามันเนี่ยมุกเด็กสังกอดเป้งมือยุบหายเนื้อตรองกระบาวดมเนขนองระบาปูดาราก็เมียนสมานกลมปิดเนื้อจอมกันดาวได้มิงสุพีโชเมอร์สมานนูโดยจิตรมเพิบบองดาราบองปิดจิมุกเด็กจมุยโอนแมนเทกอดนี่ยัยติกกอดมันบานปรับเรื่องนี้ตัวดอนเนี่ยหน้ามันปรับมาได้มันปรับเนี่ยจิตข้างเวียคือจิอัฐกำบังระบกอดกอดจ่องรอกซาบไดระบกอดเนอจิมุยไตมันอยากไอเตปันตายมิงสุพีมันบานจับอารมณ์เรื่องมวยสมานสุดในเลอปูกสำเลนุวิจรูจิงสมานเด็ดปูดาราทวบเด็กปีมุนเฮาสำเลงดอกดังไฮมกาปียบมิงบาสันจิกอดสดับเอาจะบะเวียมันแมนจีสำเลงระบปูดาราเต้ปูดาราเมียนตำลอบดอกดังไฮมยาวเฮาเมียนเลี้ยสำเลงขนมบำปงกอติกโปรกอดจีมโนจัวบะไรปันตายสำเลงกาปียบมิงเวียสอาดเปกเวียสมาเปกเฮาเวียตระเจปีเวียดูจีสำเลงดอกดังไฮมระบเอาไว้มวยได้กำปงพจียิ้มตรอบตามระบอบดอกดังไฮมในมนุปันตายโดยซาได้กระไดสลายหนึ่งการนึกระลึกมิงสุพีบานเมื่อรำลองสัญญาโกรธนะเตียงนี้กอดมันดึงเตทา
អ្វីដែលគាត់បានអនុញ្ញាតឲ្យចូលមកដេកក្បែរយប់ដំបូងនេះមិននឹងចាកចេញទៅវិញដោយងាយនោះទេហើយវាមិននឹងបញ្ចប់ត្រឹមតែសំឡេងដកដង្ហើមនោះទេមួយសប្តាហ៍បានកំឡងថត់ទៅយ៉ាងលឿនបន្ទាប់ពីយប់ដំបូងដែលមីងសុភីឮសំឡេងដកដង្ហើមនោះសម្រាប់អ្នកភូមិដែលសង្កេតពីខាងក្រៅមីងសុភីហាក់ដូចជាស្ត្រីមេម៉ាយដែលរឹងមាំខុសពីធម្មតាគាត់មិនមានទុកមុខស្លេកស្លាំងឬនេកហើមដោយសារយំសោកដោយការពីថ្ងៃបុណ្យទេផ្ទុយទៅវិញមុខរបស់គាត់ហាក់ដូចជាមានឈាមចរនិងមានពន្លឺស្រស់ថ្លាឡើងវិញហាក់ដូចជាអ្នកដែលបានដេកលក់ស្កប់ស្គាល់ពេញមួយយប់គ្មាននរណាម្នាក់ដឹងទេថាកម្លាំងចិត្តរបស់គាត់បានមកពីអាថាកំបាំងដែលលាក់ទុកនៅក្នុងបន្ទប់ដេករាល់យប់មីងសុភីតែងតែប្រញាប់ប្រញាល់ចូលដេកពីព្រលឹបគាត់រៀបកម្លៃដេកយ៉ាងផ្ចិតផ្ចង់ដោយទុកចន្លោះខាងស្ដាំដៃឲ្យធំទូលាយហាក់ដូចជាកំពុងរង់ចាំទទួលនរណាម្នាក់គាត់ថែមទាំងយកខ្នើយរបស់ពូតារាមកដាក់ឲ្យត្រង់ស្អាតនិងយកភួយមកបត់ទុកនៅចុងជើងដើម្បីត្រៀមឲ្យគាត់ប្រើម៉ែដាក់ខ្នើយឲ្យនរណាប៉ាមិននៅណាដាវីនសួរដោយការងឿងឆ្ងល់ម៉ែដាក់ទុកឲ្យប៉ាឯងក្រែងលោវិញ្ញាណគាត់មុខលេងផ្ទះមីងសុភីឆ្លើយទាំងញញឹងគាត់មិនបានប្រាប់កូនស្រីទេថាវាមិនមែនគ្រាន់តែជាការក្រែងលោទេគាត់ដឹងច្បាស់ថាប្តីរបស់គាត់នឹងមកគាត់មកជារៀងរាល់យប់នៅយប់ទី7អ្វីចាប់ផ្ដើមវិវត្តទៅមុខមួយកម្រិតទៀតមីងសុភីបានផ្លុំចង្កៀនឲ្យរលត់ហើយដាក់ខ្លួនដេកគាត់ដេកផ្ងាសម្លឹងទៅរកពីដានផ្ទះក្នុងភាពងងឹតបេះដូងរបស់គាត់លោតញាប់ដោយក្តីរង់ចាំម៉ោងប្រហែល1រំលងអាធ្នាតពេលវេលាដែលគាត់ទន្ទឹងរង់ចាំបានមកដល់ដំបូងគឺសំឡេងឈើក្តារផ្ទះក្រឹបក្រឹបក្រឹបសំឡេងនេះបន្លឺពីមាត់ទ្វារបន្ទប់សំដៅមកកាន់គ្រែវាជាសំឡេងជំហានជើងដ៏ធ្ងន់ដែលជន់ទៅលើក្តារឈើចាស់មីងសុភីញញឹមក្រុងចិត្តបងមកហើយបន្ទាប់មកគឺចលនានៃគ្រែឈើរបស់គាត់បានរងើតិចហាក់ដូចជាមាននរណាម្នាក់កំពុងអង្គុយចុះនៅគឹមគ្រែហើយភ្លាមនោះមីងសុភីមានអារម្មណ៍ថាពូកបានស្រុតទៅកាន់ក្រោមវាមិនមែនជាការស្រុតតិចតួចដូចយប់មុនទេលើកនេះគាត់ដឹងច្បាស់ណាស់ថាមានរាងកាយមួយដែលមានទម្ងន់ធ្ងន់បានមកដាក់ខ្លួនដេកនៅក្បែរគាត់ពូកខាងស្ដាំបានលេចទៅកាន់ក្រោមទីងឲ្យខ្លួនរបស់មីងសុភីរមៀលទៅរកកន្លែងនោះបន្តិចសំឡេងនៃពូគោដែលត្រូវគេសង្កត់បានបន្លឺឡើងជឹងភាពស្ងៀបស្ងាត់មីងសុភីមិនហ៊ានងើកទៅមើលទេគាត់ខ្លាចថាបើគាត់មើលគាត់នឹងបាត់ទៅវិញគាត់គ្រាន់តែដេកស្ងៀមបិទភ្នែកហើយលួចស្ដាប់ហឺសំឡេងដកដង្ហើមនោះបានចាប់ផ្ដើមបន្លឺឡើងវានៅជិតរដងជាងលើកនេះវាមិនមែនជាគ្រាន់តែសំឡេងទេគាត់អាចមានអារម្មណ៍ដឹងពីខ្យល់ដែលចេញពីច្រមុះរបស់វាខ្យល់នោះបោះមកប៉ះនឹងថ្ពាល់និងត្រចៀករបស់គាត់ប៉ុន្តែមានអ្វីមួយដែលធ្វើឲ្យមីងសុភីចាប់ផ្ដើមមានអារម្មណ៍មិនស្រួលខ្យល់ដកដង្ហើមនោះត្រជាក់ដូចខ្យល់ដែលបោះមកពីទឹកកកឬចេញពីមាត់រូងភ្នំធម្មតាដង្ហើមរបស់មនុស្សរស់តែងតែមានកម្ដៅអ៊ូនអៅប៉ុន្តែដង្ហើមនេះធ្វើឲ្យស្បែករបស់គាត់ឡើងគិងកកប្រហែលជាគាត់ស្លាប់ទៅហើយទើបខ្លួនគាត់ត្រជាក់មីងសុភីព្យាយាមរកហេតុផលលួញខ្លួនឯងគាត់សម្រេចចិត្តសាកល្បងធ្វើអ្វីមួយដែលគាត់មិនធ្លាប់ហ៊ានធ្វើដៃរបស់គាត់ដែលដាក់នៅក្រោមភួយបានរំកិលយឺតទៅរកកន្លែងទំនេរខាងស្ដាំគាត់ចង់ដឹងថាតើប្តីរបស់គាត់មានរូបរាងដែរឬទេម្រាមដៃរបស់គាត់បានរំកិលឆ្លងកាត់កម្រាលពូកចូលទៅក្នុងតំបន់ដែលត្រជាក់ស្រេបដៃរបស់គាត់បានប៉ះនឹងអ្វីមួយវាមិនមែនជាស្បែកទេវាជាភួយដែលគាត់បានបត់ទុកនៅចុងជើងនោះនៅលើនោះមានទម្រង់វាមានទម្រង់ជារាងកាយមនុស្សដែលកំពុងដេកភៀងមកកាន់គាត់មីងសុភីមានអារម្មណ៍រំភើបលីនឹងភាពភ័យខ្លាចគាត់ចង់លូកដៃទៅអោបប៉ុន្តែរាងកាយរបស់គាត់ហាក់ដូចជាកកភ្លាមនោះស្រាប់តែមានចលនាមួយកើតឡើងភួយនោះបានរំកិលដូចជាមានដៃនៅខាងក្រោមកំពុងទាញភួយនោះឲ្យតឹងឡើងហើយបន្ទាប់មកមីងសុភីមានអារម្មណ៍ថាមានអ្វីមួយកំពុងតែ
khắt mốc chệt cọt tầm ngôn nơi lừa buộc bàn rầm cơ bị cừm kre một can tài chết sầm lên đọ đằng hàm hừ can tài khăng đằng can tài nhọp vì mình mang chi trong quạ đọ đằng hàm sma đuổi mình nút đệt lụa thiệt tê vì đáp tới đôi chi mình nút đai công pung tài clean miếng su phi pay tọ slotกอดประยับดอกใดตลอดมุกวิ่งหนึ่งใบขนองดะบองดารากอดหาวติกสำเลียงดอกหนึ่งหาวนุชุบมวยวินิตี้บริยากัสขนึงบรรทุกทะเลที่จีเพียบเสียบสงัดดอกกล้วยคลายให้บรรตัวเมาสำเลียงดอกหนึ่งหาวนุก็บรรต้อลางวิ่งบรรตายเลือกนี้เวียโดตีตังวิมันแมนในกระบายขนองกอดเตียเตเวียมกจวบหนึ่งกันจึงระบอกกอดแต่มาดองมิงสุพีบทพเนกอย่างแน่นกอดมีนอารามทามินมุกมวยกำปุงแต่ซอกโจแต่ขนมจนหลอกก้อหนึ่งสมาระบอกกอดทมเคลนเวียมันแมนจีเคลนบารีหรือเคลนเยอะระบอกปูดาราเตเวียจีเคลนได้พกเคลนดุยได้หลับอัดในบาตุนเล่เคลนดุยสแลได้ดอหรือเชอตรำตึกยูชนัมไม่สำเลงระบอกดาวินบางบรรลือปีจรุงไม่แข่งเตียดในแกรมิงสุพีเบิร์พเนกปริกโกนเพียงเรื่องไอ้ไม่เอาไอ้นังดาวินสูแต่งสำเลงงงุยแม่มันบ้านเอาไอ้เตโกนอเต้โกนเคยแม่เอาดมขมายมือทมนะปีกสำเดยระบาโกนใส่เธอไอมินสุพีสตุกกราวองกุยฟลิมหนึ่งอุดจังเกียนดมขมายอีโกนปนลือจังเกียนบานบำลือบรรทบกันไล่เด็กแข่งสดามตัวเตสอาดปันตายเนื้อเลือปูกวิสาพ่วนมีนสนามได้พกติดจีริงสนามเรียมได้ประละเนื้อเลือกนายหนึ่งพุยได้กอดบานบอดตุกอย่างสะอาดเนื้อจงเชืองเนื้อเลือปูกวิสาพ่วนเนื้อลายตีปิโกนมิงสุฟีสำลังเมื่อสนามได้พกนุโดยได้หยัวปูดาราสลับโดยซาลงตึกซอบระบกอดบานสรองจิงปีตันเลได้เมียนได้พกเจริญตาววิไอเตอร์รุ่ยเตถากอดระลับหมกวินเตียงรูปเรียงกายแบบนุไม่กันไหลยังอุ้ยนะดาวินยกใดกระตุบจมอโดยเคลันไตรงอบมินสุพีเปิดยับยกใดตึกรบสนามนูโกนกมอดได้ตะวินเตอร์กอดพลอมจังเกียนไอระลุดปันตายยบนูกอดเล่งมินอารามกอกกระไดเตียดเฮยกอดเด็กออบโกนใส่อย่างแน่นแบกน้องดะกันไหลตมเนนูตูจีกอดพจีเยี่ยมปะดิแซดอย่างนาก็ได้ก็กอดมันไอก็หอกโคลนไอบานเตียดเฮยตมงนได้สังกอดเนื้อเลือปูกายปีอำบังมิงนุเวียทงนเปกทงนเจียงมนุษย์ทอมดาทงนโดยจีเรียงกายได้โปเป่งตือดอยตึกหายเนื้อเปได้กอดจุดเด็กลัวกอดบานลือสำเลงมวยเตียดมันแมนชีสำเลงดอกดังเฮิมเต้ตายชีสำเลงขสับติกแดสเตอร์แต่สดับมันลือสุพีเวียจีสำเลงระบบปูดาราปันตายเวียมันแมนให้เด็กเด็กสลันเวียจีสำเลงให้ดอสงวดหนึ่งโครคือโอนมันเงือบหมอกรอกบ้องเตไอพรึกบรรทอปียบดามีนสนามได้พมุดนุมิงสุพีบันกราวปีเดตังอารามมันละออกอดบันยกสรอมขนายดามีนสนามประละนุเตะเบากุกะเนากรอยเปะกอดเบาพองดอกพองดะซาบูพองปันตายสนามปอทนอดลางนุเนาไตเหมือนโปรมเชรอให้เอาไว้ได้อักเกราะจริงนุตะเทียดคือคลันตัวใบจะดะซาบูกระโอบอย่างน้าก็ดาวก็เปได้กอดเลือกมาคัดจิตจรโมคลันชอาบในตึกตุนเล่ให้หนึ่งคลันโอยรลุยในพกบาดบึงเนาแต่จวบเนยตีโนดอได้วิหะดูจิคลันนุมันแมนจวบเนกระนัดเตแต่วิจวบเนขนงกาจองจำระบอกก่อนไม่เบาขเนยปลาถือไอ้ดาวินซัวเตียงกำปงอังกอยเลเนเลือกแกรมายกตะหาทั้งไงอ้อยสงวดใครปลาไอหมกเด็กมันสบายมิงสุพีชลอยเตียงก็หอกขนมเจ็ดกอดจับดามินสำนัวดอกกล้วยคลายมวยทาตาเอาไว้เดี๋ยวหมกเด็กกาลปียบมิงปัจเจพได้ระบอกกอดเมนหรือยบนูมิงสุพีมันเฮียนปนลุดจังเกียงเตกอดบันทอยปนเลือไอเนยโต้ยบ่มพอดให้ดักเวียเนยจุรุงบรรตุบกอดโจยเด็กดอยอัลดาวินอย่างแน่นกอดแบกน้องแต่เลยกันแรงตมเนนูดอดแดลปันแต่เลือกนี่กอดบันยอกเนยคางหมกดักเคียงเนื้อกันดาลมองปีรมลงอาเตรียดสำเลงนูตรลับหมอกวิ่ง
ប៉ុន្តែយប់នេះមានអ្វីប្លែកវាមិនមែនត្រឹមតែសំឡេងដកដង្ហើមនិងការស្រុតនៃពូកទេមីងសុភីមានអារម្មណ៍ថាមានទឹកសំណើមត្រជាក់បានចាប់ផ្ដើមជ្រាបចេញពីកន្លែងដែលវាដេកជ្រាបកាត់ខ្នើយខាងដែលគាត់បានដាក់ខាំងហើយមកប៉ះនឹងខ្នងរបស់គាត់ពូកដែលគាត់កំពុងដេកคล้ายទៅជាសើមជោកមីងសុភីចង់ស្រែកប៉ុន្តែបំពង់ករបស់គាត់ស្ងួតគាត់មិនហ៊ានគម្រើបគាត់ឮសំឡេងចឹកតិចវាជាសំឡេងនៃសំលៀកបំពាក់សើមទឹកដែលកំពុងតែកាត់គិតនឹងកម្រាលពូកវាកំពុងតែរើខ្លួនវាកំពុងតែខិតចូលមកជិតគាត់ខ្នើយខាងដែលគាត់ដាក់ខៀងត្រូវបានរុញចេញយឺតកាយត្រជាក់នៃទឹកទន្លេបានមកប៉ះនឹងស្បែកខ្នងរបស់គាត់ផ្ទាល់ហើយបន្ទាប់មកគាត់មានអារម្មណ៍ថាមានដៃដ៏សើមនិងត្រជាក់មួយបានមកលូកអោបចង្កេះរបស់គាត់មីងសុភីញ័រខ្លួនទៅត្រឹកទឹកមាសហូរដោយការភ័យខ្លាចបងតារាហេតុអីក៏បងសើមម្ល៉េះគាត់ខ្សឹបសួរទាំងសំឡេងញ័រមិនមានចម្លើយជាភាសាមនុស្សទេមានតែសំឡេងដកដង្ហើមដែលឆ្លើយតបសំឡេងដកដង្ហើមនោះលែងស្អាតដូចមុនហើយវាមានសំឡេងទឹកដូចជាមានទឹកកំពុងពុះនៅក្នុងបំពង់កឬក៏ដូចជាមនុស្សដែលកំពុងព្យាយាមដកដង្ហើមទាំងដែលមានទឹកពេញសួតភ្លាមនោះដាវីនដែលកំពុងដេកនៅខាងមុខគាត់បានបើកភ្នែកឡើងក្មេងស្រីតូចមិនយំទេនាងគ្រាន់តែសម្លឹងមុខម្ដាយក្នុងពន្លឺចុងគៀងដ៏ស្លាយម៉ែកូនដេកទៅមីងសុភីប្រាប់កូនទាំងភ័យម៉ែនរណាដេកនៅខាងក្រោយម៉ែនឹងសំណួររបស់កូនស្រីធ្វើឲ្យមីងសុភីគៀងបេះដូងគឺប៉ាឯងហើយកូនដាវីនក្រវេក្បាលយឺតភ្នែករបស់ក្មេងស្រីបើកធំសម្លឹងរំលងស្មាម្ដាយទៅកាន់ភាពងងឹតនៅខាងក្រោយអត់ទេម៉ែដាវីននិយាយដោយសំឡេងប្រកួតប្រជានោះមិនមែនជាប៉ាទេមីងសុភីភ័យតក់ស្លុតកូននិយាយអ្វីហ្នឹងមិនក៏កូនដឹងព្រោះសំឡេងគាត់ដាវីនផ្អាកមួយសន្ទុះហាក់ដូចជាកំពុងស្ដាប់យ៉ាងយកចិត្តទុកដាក់សំឡេងគាត់ក្មេងជាងប៉ាក្មេងជាងមីងសុភីងឿងឆ្ងល់ចាម៉ែប៉ាមានសំឡេងធំប៉ុន្តែអាមួយនោះវាដកដង្ហើមដូចក្មេងប្រុសដែលលង់ទឹកជាមួយប៉ាកាលពីឆ្នាំមុនអញ្ចឹងបកសម្ដីរបស់ដាវីនធ្វើឲ្យមីងសុភីនឹកឃើញរឿងមួយដែលគាត់ភ្លេចនៅថ្ងៃដែលពូតារាលង់ទឹកគាត់មិនមែនលង់តែម្នាក់ឯងទេគាត់បានចុះទៅជួយក្មេងប្រុសម្នាក់ដែលធ្លាក់ទឹកហើយអ្នកទាំងពីរក៏បានស្លាប់ទាំងអស់មីងសុភីមានអារម្មណ៍ថាដៃដែលកំពុងអោបចង្កេះរបស់គាត់នោះរុញតូចឡាញ់វាមិនមែនជាដៃមនុស្សពេញវ័យទៀតហើយវាជាដៃតូចដៃក្មេងដែលមានក្រចកលែងនឹងមុតស្រួចដៃនោះចាប់ផ្ដើមរឹតចង្កេះគាត់កាន់តែខ្លាំងហើយក្បាលដ៏សើមជោកនោះក៏ចាប់ផ្ដើមរំកិលមកក្បែរត្រចៀករបស់គាត់មិនមែនសំឡេងប្តីរបស់គាត់ទេវាជាសំឡេងក្មេងដ៏ខូខៀងនឹងលេងសើចវាកំពុងតែសើចតិចនៅក្នុងបំពង់កមីងសុភីដឹងហើយថាអ្វីដែលគាត់បានឲ្យចូលមកក្នុងផ្ទះអ្វីដែលគាត់បានរៀបចំកន្លែងដេកឲ្យរាល់យប់វាមិនមែនជាប្តីរបស់គាត់ទេវាជារបស់ផ្សេងដែលបានតងជាប់នឹងវិញ្ញាណប្តីរបស់គាត់ពីបាតទន្លេហើយឥឡូវនេះវាកំពុងតែដេកអោបគាត់មីងសុភីចង់រើប្រមាស់ប៉ុន្តែរាងកាយរបស់គាត់ហាក់ដូចជាជាប់ចំណងដៃតូចដ៏ត្រជាក់នោះរឹតកាន់តែខ្លាំងរហូតដល់គាត់ដកដង្ហើមមិនរួចហើយសំឡេងនោះបានខ្សឹបដាត់ត្រជាក់គាត់ម៉ែខ្ញុំត្រជាក់ណាស់ម៉ែជួយកម្ដៅខ្ញុំផងប៉ាក់ខ្សៀបដែលថាម៉ែខ្ញុំត្រជាក់ណាស់ម៉ែជួយកម្ដៅខ្ញុំផងបានធ្វើឲ្យឈាមក្នុងខ្លួនរបស់មីងសុភីកកស្ទះវាមិនមែនជាសំឡេងរបស់ពូតារាទេហើយក៏វាមិនមែនជាសំឡេងកូនស្រីរបស់គាត់ដែរវាជាសំឡេងរបស់ក្មេងប្រុសម្នាក់ទៀតក្មេងប្រុសដែលបានទាញដៃប្តីរបស់គាត់ឲ្យលង់ទឹកស្លាប់ទៅជាមួយគ្នាកាលពីប៉ុន្មានថ្ងៃមុនវិញ្ញាណនោះមិនបានទៅណាទេវាបានតោងជាប់នឹងដង្ហើមចុងក្រោយរបស់ពូតារាហើយតាមមកដល់ផ្ទះនេះវាបានបន្លំខ្លួនដេកចាំឱកាសដើម្បីរាប់អ្នកជំនួសដៃដ៏តូចហើយត្រជាក់ដូចតកកនោះបានរឹតចង្កេះមីងសុភីកាន់តែខ្លាំងទឹកដែលហូរចេញពីខ្លួនវាបានជ្រាបសើមសពចោកខ្នងនឹងកន្ទេលរបស់គាត់
មីងសុភីព្យាយាមរើប្រមាស់លេងអញគាត់ស្រែកទាំងសំឡេងស្អកប៉ុន្តែកម្លាំងរបស់ដៃតូចនោះខ្លាំងហួសពីមនុស្សធម្មតាវាធ្ងន់ដូចជាមានថ្មរាប់លានតោនមកសង្កត់ពីលើគាត់ម៉ែមិនស្រឡាញ់ខ្ញុំទេឬសំឡេងនោះខ្សៀបទៀតប៉ាទេចៅខ្ញុំហើយឥឡូវម៉ែត្រូវនៅជាមួយខ្ញុំដាវីនតែកំពុងអង្គុយនៅម្ខាងទៀតនេះក្រែបានចាប់ផ្ដើមយំម៉ែថយចេញពីវាទេមីងសុភីប្រឹងប្រមូលកម្លាំងចុងក្រោយគាត់មិនអាចឲ្យកូនស្រីរបស់គាត់គ្រោះថ្នាក់បានទេគាត់ប្រឹងរមាយខ្លួនងើកទៅរកម្ចាស់ដៃនោះគាត់ត្រូវតែឃើញមុខវាគាត់ត្រូវតែប្រឈមមុខជាមួយវានៅក្រោមពន្លឺចង្គៀងដែលស្រអំនោះមីងសុភីបានឃើញវាហើយវាមិនមែនជាប្តីគាត់ទេនៅលើខ្នើយដែលមានស្មាមប្រឡាក់ដីផុតនោះគឺជាក្បាលរបស់ក្មេងប្រុសម្នាក់មុខរបស់វាហើមតោងនិងមានពណ៌ស្វាយភ្នែករបស់វាសប្របោះមិនមានក្របខ្មៅសក់របស់វាសើមជោកនិងមានជាប់សារាយទឹកនន្លេមាត់របស់វាហាធំបញ្ចេញក្លិនស្អុយរលួយនៃផុតបាតទន្លេហើយវាកំពុងតែញញឹមឃើញទេវាសើចតិចខ្ញុំត្រជាក់ណាស់ម៉ែមីងសុភីស្រែកប៉ុន្តែសំឡេងស្រែករបស់គាត់ហាក់ដូចជាត្រូវបានលេបត្របាច់ដោយកណាត់អាណតទឹកច្រើនបានចាប់ផ្ដើមហូរចេញពីខ្លួនក្មេងខ្លោចនោះវាមិនមែនជ្រាបសើមខ្នើយទេត្រឹមនឹងទេទឹកបានហូរចេញជន់លិចពូកក្នុងមួយពពភិនេកមីងសុភីមានអារម្មណ៍ថាគាត់មិនមែនកំពុងដេកលើក្រែទេគាត់កំពុងដេកក្នុងទន្លេភាពត្រជាក់បានជ្រាបដល់ឆ្អឹងដៃជើងរបស់គាត់លែងក្រមើបានហើយក្មេងខ្លោចនោះបានលូនឡើងមកពីលើទ្រូងគាត់វាដាក់ក្បាលដ៏ធំហើយសើមរបស់វាមកលើស្មារបស់គាត់ដេកទៅម៉ែដេកឲ្យសបាយទៅកុំដាវីនរត់ទៅកូនមីងសុភីប្រឹងស្រែកប្រាប់កូនស្រីដាវីនស្ទុះចុះពីក្រែរត់ទៅបើកដារជួយម៉ែខឿនផងក្មេងស្រីតូចរត់ចុះទៅក្រោមផ្ទះទៅរកអ្នកជុតខាងសំឡេងឆ្កែនៅក្នុងភូមិចាប់ផ្ដើមលូត្រហឹងអើងកងព្រឹកព្រលឹមថ្ងៃថ្មីពន្លឺព្រះអាទិត្យបានរះឡើងបណ្ដេញខ្នាតអណ្ដតអ្នកជិតខាងនឹងចាក់ទុំនៅក្នុងភូមិបាននាំគ្នាឡើងមកលើផ្ទះរបស់មីងសុភីបន្ទាប់ពីឮសំឡេងដាវីនយំកាលពីយប់មិញពួកគេរំពឹងថានឹងឃើញទិដ្ឋភាពដ៏គួរឲ្យខ្លាចខ្លាំងប៉ុន្តែអ្វីដែលពួកគេឃើញគឺមានតែខ្នាតស្ងប់ស្ងាត់បន្ទប់ដេកនោះស្អាតបាត់និងមានរបៀបរៀបចំដាវីនអង្គុយយំនៅមាត់ដានៅលើក្រែពូករៀបចំយ៉ាងស្អាតបងផ្អួយក៏បានបត់ទុកនៅចុងជើងយ៉ាងមានរបៀបរៀបរយប៉ុន្តែមីងសុភីបានបាត់បង់ខ្លួនហើយនៅខឿនផ្ទះចាស់នោះមានតែមួយកូនលេងនិងមួយដៃកំពុងតែលង់ទឹកស្លាប់តែប៉ុណ្ណោះមីងសុភីបានបាត់បង់ខ្លួននៅលើពូកពណ៌សនោះទោះបីជាមិនមានមនុស្សដេកក៏ដោយវាមានស្មាមស្រុតចុកយ៉ាងជ្រៅនៅចំនួន2ស្មាមមួយជារាងមនុស្សធំហើយស្មាមួយទៀតគឺរាងក្មេងតូចដេកអោបជាប់នឹងស្មាមនុស្សធំហើយនៅត្រង់កន្លែងដែលស្មាមក្បាលទាំងពីរទល់គ្នានោះមានស្មាមសើមមួយដុំធំដែលមានក្លិនផុតនិងក្លិនសារាយទឹកទន្លេអ្នកភូមិនាំគ្នាដើររកមីងសុភីក្រឹកទីកន្លែងរកក្នុងព្រៃរកក្នុងទន្លេរកតាមផ្ទះបងប្អូនប៉ុន្តែមិនមានអ្នកណារកឃើញគាត់ឡើយអ្នកខ្លះនិយាយថាគាត់ប្រហែលជាឈួតរត់ចោលស្រុកអ្នកខ្លះទៀតនិយាយថាគាត់ប្រហែលជាលង់ទឹកស្លាប់តាមប្តីគាត់ដាវីនត្រូវបានជីដូនយកទៅចិញ្ចឹមក្មេងស្រីមិនបាននិយាយរឿងយប់នោះប្រាប់អ្នកណាទៀតឡើយគាត់គ្រាន់តែប្រាប់ថាម៉ែទៅដេកជាមួយប៉ាហើយប៉ុន្តែរឿងរ៉ាវមិនបានបញ្ចប់ត្រឹមការបាត់បង់ឡើយផ្ទះឈើចាស់នោះត្រូវបានបោះបង់ឲ្យប៉ុន្តែរាល់យប់ពិសេសគឺយប់ដែលមេឃស្ងាត់ញាក់ដែលដើរកាត់ផ្ទះនោះតែងតែដើរលឿននិងមិនហ៊ានងើកមើលព្រោះពួកគេតែងតែឮសំឡេងវាមិនមែនជាសំឡេងខ្យល់ទេហើយក៏មិនមែនជាសំឡេងសត្វដែរវាជាសំឡេងចេញពីក្នុងបន្ទប់ដេកដែលមិនមានមនុស្សនៅវាជាសំឡេងដកដង្ហើមមិនមែនម្នាក់ទេគឺ2នាក់សំឡេងមួយវែងនិងធ្ងន់ដូចមនុស្សធំសំឡេងមួយទៀតញាប់និងសើមដូចក្មេងដែលលង់ទឹកសំឡេងទាំងពីរនោះដកដង្ហើមឆ្លងគ្នាយ៉ាងស្កប់ស្កល់និងចុះសម្រុងគ្នាហាក់ដូចជាពួកគេកំពុងដេកអោបគ្នានៅក្នុងដំណេកមួយដែលមិនមានថ្ងៃនិងភ្ញាក់ឡើយរឿងបានចប់ហើយសង្ឃឹមថាអ្នកមិនតន់ចូលដេកភ្លាមទេនៅយប់នេះហើយមុននឹងបិទភ្លើង
សូមជួយមើលខ្នើយនិងពូកនៅក្បែរខ្លួនអ្នកបន្តិចទៅតើវាមានស្នាមស្រុតចុះក្រោមដែរឬទេហើយបើសិនជាអ្នកឮសំឡេងហឺនៅក្បែរត្រចៀកសូមគង់ងាកទៅមើលហើយកុំឆ្លើយតបព្រោះវាប្រហែលជាកំពុងរង់ចាំឲ្យអ្នកទៅដេកជាមួយវាហើយរាត្រីសួស្តី